Tôm bóng bóng chơi subscribe nâng sở nhà rút cất đắng nơi lơ chân đại xe và tầng ốc nha. Đảm bây tờ tu bán video thamay play chỉ riêng rõ tháng ngày. Bạn xong xoá cung bây mà tầng ốc nơi tam bằng đài xong cung YouTube tầng ốc nha. Bạn tháng ngày nay dương mà tam tăng nơi bó rồi mình thamay tiết hơi bị khuyên bạc tầng ốc nha. Bạn cứ nhẹ sạch ពលរដ្ឋ វៀតណាម 2000 នាក់ ត្រូវ បាន គេ ឆក់ បោក តាម លុយ អេឡិចត្រូនិក អស់ ចិត្ត 700 លាន ដុល្លារ សហរដ្ឋ អាមេរិក បាទ គឺ អស់ ច្រើន មែនតែន យើង ទៅ តាម ដាន ទាំង អស់ គ្នា បាទ ថា យ៉ាង ណា យ៉ាង ណី វៀតណាម បាន ធ្វើ ការ រឹត បន្តឹង និង ត្រួត ពិនិត្យ យ៉ាង ម៉ត់ ចត់ ទៅ លើ ការ ជួញ ដូរ និង វិនិយោគ ទៅ លើ លុយ អេឡិចត្រូនិក ដែល គេ ហៅ ថា cryptocurrency ខណៈដែលកាលពីពេលថ្មីថ្មីនេះមានប្រជាពលរដ្ឋប្រមាណជាង 2000 នាក់ត្រូវបានគេឆោបោកលើការវិនិយោគលុយអេឡិចត្រូនិកអស់ចិត្ត 700 លានដុល្លារសហរដ្ឋអាមេរិកការធ្វើប្រតិបត្តិការលុយអេឡិចត្រូនិកក្រៃតូខរេនស៊ីអាចគំរាមកំហែងទៅដល់ស្ថិរភាពនៃទីផ្សារហិរញ្ញវត្ថុក្នុងប្រទេសវៀតណាម ដែលអាចបង្កហានិភ័យច្រើនទៅដល់ប្រជាជនជាពិសេសការឆោបោកលុយជាដើមដែលមើលឃើញពីបញ្ហានេះធនាគាររដ្ឋរបស់វៀតណាម State Bank of Vietnam នៅក្នុងសប្តាហ៍នេះបានបញ្ជាឲ្យស្ថាប័នហិរញ្ញវត្ថុក៏ដូចជាអង្គការដែលផ្ដល់ប្រតិបត្តិការទូទាត់ជាលក្ខណៈឈ្មួញកណ្ដាល មិនអោយធ្វើប្រតិបត្តិការជាលក្ខណៈឆ្លងព្រំដែននៃស្ថាប័នហិរញ្ញវត្ថុនោះឡើយព្រោះខ្លាចមានការបង្កបង្កើតលុយក្លែងក្លាយលុយភេរវកម្មការគេចពន្ធនិងឆោបោកលុយជាដើមផងដែរស្ថាប័នហិរញ្ញវត្ថុនៅក្នុងប្រទេសវៀតណាមស្ថិតក្រោមការត្រួតពិនិត្យរបស់ធនាគាររដ្ឋរបស់វៀតណាម ដូច្នេះរាល់ស្ថាប័នហិរញ្ញវត្ថុក៏ដូចជាអង្គការដែលប្រតិបត្តិការទូទាត់ទាំងអស់ត្រូវតែរឹតបន្តឹងការត្រួតពិនិត្យទៅលើការសង្ស័យនៃការប្រតិបត្តិការទាំងឡាយណាដែលមានជាប់ពាក់ព័ន្ធទៅនឹងលុយឌីជីថលឬសកម្មភាពជួញដូរហិរញ្ញវត្ថុខុសច្បាប់ផងដែរទាក់ទងនឹងបញ្ហានេះផងដែរធនាគាររដ្ឋវៀតណាម បានបញ្ជាឲ្យស្ថាប័នហិរញ្ញវត្ថុកំណត់ផែនការការពារការធ្វើប្រតិបត្តិការខុសច្បាប់ហើយស្ថាប័នទាំងអស់ត្រូវរាយការណ៍ទៅធនាគាររដ្ឋរបស់វៀតណាមក្នុងករណីមានការធ្វើប្រតិបត្តិការខុសច្បាប់ឲ្យបានមុនថ្ងៃទី 30ខែមិថុនានេះឆ្នាំនេះផងដែរបាទគួរជម្រាបបោះផងដែរថា កាលពីពេលថ្មីៗនេះប្រជាជនវៀតណាមប្រមាណជាង 32,000 នាក់បានលងខ្លួននឹងផលចំណេញដែលបានកើតពីការវិនិយោគងាយៗរបស់ខ្លួនក្នុងវិស័យ cryptocurrency ដែលជាបច្ចេកវិទ្យា លុយ អេឡិចត្រូនិក ដែលកំពុងតែផ្អើលខ្លាំងនៅទូទាំងពិភពលោកក្នុងពេលបច្ចុប្បន្ននាំឲ្យពួកគេត្រូវបានគេបោកអស់លុយសរុប ប្រមាណជាង 15,000 លានដុង ឬស្មើនឹង 660.79 លានដុល្លារ សហរដ្ឋអាមេរិក ផងដែរ ប្រជាជនវៀតណាម ទាំងអស់ គ្រាន់តែ ដាក់ លុយ ផ្ទាល់ ខ្លួន វិនិយោគ ជាមួយ នឹង ក្រុម ហ៊ុន មួយ ដែល មាន ឈ្មោះ ថា Modern Tech ដែល មាន ស្នាក់ការ កណ្ដាល នៅ លើ ផ្លូវ មួយ នៅ ប្រទេស វៀតណាម នឹងព្យាយាមអស់មនុស្សផ្សេងទៀតឲ្យចូលមកវិនិយោគដោយខ្លួនដែរដោយអ្នកចូលថ្មីទាំងនោះនឹងក្លាយជាសមាជិកនិងជាអ្នកនៅខាងក្រោមការដឹកនាំរបស់ខ្លួនក្រុមហ៊ុន Modern Tech នេះទៀតសោតក៏បានប្រើវិធីសាស្ត្រជំរុញឲ្យពួកគេកាន់តែវិនិយោគប្រាក់ឲ្យខ្លួនឯងបន្ថែមទៀតតាមរយៈការផ្តល់ប្រាក់ចំណេញទៅអ្នកវិនិយោគទាំងនោះជារៀងរាល់ខែ ប្រមាណជាង 40% នៃលុយដែលបានវិនិយោគនិងផ្ដល់ផលចំណេញតែចិត្តមួយទៀតគឺពួកគេនឹងទទួលបានប្រាក់បន្ថែមពីការអស់មនុស្សឲ្យចូលវិនិយោគដោយពួកគេដែរដោយសមាជិក
ខ្លួនកាន់តែច្រើនប្រាក់ចំណូលបន្ថែមប្រចាំខែក៏កាន់តែច្រើនទៅតាមនេះផងដែរបាទនេះគឺជាព័ត៌មានថ្មីមួយទៀតពាក់ព័ន្ធជាមួយនឹងកាក់អេឡិចត្រូនិកដែលមនុស្សភាគច្រើនស្គាល់ថាជា Bitcoin ដែលជាកាក់ដែលល្បីជាងគេបំផុតនៅក្នុងពិភពលោកយើងផងដែរបាទពេលនេះគឺវៀតណាមបានប្រកាសគឺរឹតបន្តឹងនៃការធ្វើ transition ទៅមកឆ្លងដែនឬក៏ទៅណាទាំងអស់ដោយសារតែមានការជួញដូរហើយនឹងមានការឆោបោកប្រជាជនវៀតណាមជាង 2,000 នាក់នឹងអស់ទឹកប្រាក់700លានដុល្លារសហរដ្ឋអាមេរិកឯណោះបាទនេះគឺជាចំនួនទឹកប្រាក់ដ៏ច្រើនផងដែរនៅប្រទេសវៀតណាមមិនដឹងថាប្រទេសកម្ពុជាយើងនឹងមានការខាត់បងខ្លាំងឬក៏យ៉ាងណាទេព្រោះអីបើតាមដឹងទៅនៅកម្ពុជាយើងក៏មានអ្នកវិនិយោគជាមួយនឹងកាក់ Bitcoin ឬក៏ cryptocurrency នេះគូច្រើនគូសមផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់វីដេអូទី1ត្រឹមប៉ុណ្្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទគឺ CEO ទាំង5រូបនេះសុខចិត្តយកប្រាក់ខែត្រឹមតែ1ដុល្លារសហរដ្ឋអាមេរិកប៉ុណ្ណោះក្នុងមួយឆ្នាំមាននយោបាយប្រតិបត្តិក្រុមហ៊ុនមិនច្រើននោះទេដែលសុខចិត្តធ្វើការបំពេញតួនាទីរបស់ខ្លួនហើយមិនព្រមទទួលប្រាក់បៀវត្សនោះហើយបើគិតសរុបជាទឹកប្រាក់មួយឆ្នាំមិនក្រោមរាប់សិបលានដុល្លារនោះឡើយបើខាងក្រោមនេះគឺជាពាណិជ្ជកម្មកម្ពុជាបាទសូមលើកយកប្រតិបត្តិក្រុមហ៊ុននយោបាយប្រតិបត្តិក្រុមហ៊ុនយក្សធំធំដែលបំពេញតួនាទីជា CEO ប៉ុន្តែមិនយកប្រាក់បៀវត្សនោះទេបាទគឺនយោបាយប្រតិបត្តិក្រុមហ៊ុន Facebook ទី1គឺ Mark Zuckerberg បាទគឺនយោបាយប្រតិបត្តិក្រុមហ៊ុនបណ្ដាញសង្គមយក្ស Facebook គឺឲ្យលោក Mark Zuckerberg កាលពីឆ្នាំ2012លោកទទួលបានប្រាក់ខែកន្លះលានដុល្លារសហរដ្ឋអាមេរិកប៉ុន្តែនៅដើមឆ្នាំ2013លោកបានប្រកាសទទួលយកប្រាក់មួយខែត្រឹមតែបាត់សំទោសប្រាក់ខែ1ដុល្លារប៉ុណ្ណោះក្នុងមួយឆ្នាំមិនតែប៉ុណ្ណោះចំពោះប្រាក់បន្ថែមផ្សេងៗទៀតដែលជាគោលការណ៍លើកទឹកចិត្តរបស់ក្រុមហ៊ុនក៏លោកបដិសេធមិនទទួលយកដែរបើគិតជាទឹកប្រាក់សរុបក្នុងមួយឆ្នាំដែលលោកគួរទទួលបានមិនក្រោមជាង10លានដុល្លារនោះទេបាទគឺនាយកប្រតិបត្តិ Facebook បាទគាត់ឈប់យកប្រាក់ខែហើយពេលនេះបាទទី2នោះគឺ Larry Page ហើយនឹង Sergey Brin នាយកប្រតិបត្តិរបស់ក្រុមហ៊ុន Google បាទគឺក្រុមហ៊ុន Google ធំខ្លាំងណាស់បាទនៅដើមឆ្នាំ2014ស្ថាបនិកនឹងជានាយកប្រតិបត្តិក្រុមហ៊ុនដ៏ល្បីគឺ Google បានស្នើទៅក្រុមប្រឹក្សារបស់ក្រុមហ៊ុនដោយអ្នកទាំងពីរប្រកាសថាចាប់ពីពេលនេះតទៅពួកគេនឹងទទួលយកប្រាក់ខែត្រឹមតែ1ដុល្លារប៉ុណ្ណោះក្នុងមួយឆ្នាំពេលនោះហើយក្រុមហ៊ុនក្រុមប្រឹក្សារបស់ក្រុមហ៊ុន Googleក៏បានចូលព្រមប៉ុន្តែពួកគេស្នើឲ្យយកប្រាក់បៀវត្សទៅបញ្ចូលក្នុងភាគហ៊ុនបន្ថែមរបស់ពួកគេតែទោះជាយ៉ាងណាលោកទាំងពីរនៅតែបដិសេធដដែលបាទគឺគាត់មិនយកតទៅតោះគឺយកទៅដើម្បីបង្កើតភាគហ៊ុនក៏គាត់មិនយកដែរបាទទី3នោះគឺលោក Elon Musk នាយកប្រតិបត្តិក្រុមហ៊ុន Tesla Motorបាទសម្រាប់ស្ថាបនិកក្រុមហ៊ុន Tesla នេះគឺលោក Elon Musk វិញលោកបដិសេធមិនយកប្រាក់បៀវត្សនោះទេទោះមួយកាក់មួយសេនសំបីប្រាក់ឧបត្ថម្ភផ្សេងៗក៏ដោយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកត្រូវបានតម្រូវឲ្យបង់ពន្ធ750,000ដុល្លារប្រចាំឆ្នាំទៅតាមច្បាប់រដ្ឋ California ពីប្រាក់មានផ្ទាល់ខ្លួនរបស់លោកប្រមាណជាង 13,000 លានដុល្លារផងដែរបាទចំណាយឯទី4វិញគឺ Larry Ellison នាយកប្រតិបត្តិរបស់ក្រុមហ៊ុន Orex បាទកាលពីឆ្នាំទៅមិញលោក Ellison
ស្ថាបនិកនាយកប្រតិបត្តិក្រុមហ៊ុនបម្រើសេវាទិន្នន័យលើប្រព័ន្ធកុំព្យូទ័រដ៏ល្បីរបស់ពិភពលោកបានប្រកាសក្តីក្តែងថាលោកនឹងទទួលប្រាក់ខែតែ1ដុល្លារប៉ុណ្ណោះក្នុងមួយឆ្នាំនិងប្រកាសមិនទទួលយកប្រាក់ឧបត្ថម្ភផ្សេងៗទៀតឡើយបាទចំណែកឯទី5វិញគឺលោកនាយកប្រតិបត្តិក្រុមហ៊ុន Yahoo បាទគឺជាក្រុមហ៊ុនមួយដែលធំនិងល្បីល្បាញផងដែរបាទស្ថាបនិកក្រុមហ៊ុន Yahoo គឺលោក David Filio ថ្មីត្បិតតែលោកមានទឹកប្រាក់ផ្ទាល់ខ្លួនតែជាង2000លានដុល្លារសហរដ្ឋអាមេរិកគឺតែជាងមហាសេដ្ឋីផ្សេងៗទៀតក៏ដោយប៉ុន្តែលោកប្រកាសទទួលប្រាក់បៀវត្សត្រឹមតែ1ដុល្លារសហរដ្ឋអាមេរិកប៉ុណ្ណោះក្នុងមួយឆ្នាំហើយតែព្រមទាំងប្រកាសមិនទទួលយកប្រាក់ឧបត្ថម្ភថែមទៀតផងបាទនេះគឺជាអ្នកដែលគ្រប់គ្រងនៅក្រុមហ៊ុនធំធំនិងល្បីនៅទូទាំងពិភពលោកទាំង5រូបដែលគាត់យកត្រឹមតែ1ដុល្លារប៉ុណ្ណោះសម្រាប់ប្រាក់ខែប្រចាំឆ្នាំរបស់គាត់ហើយនឹងមានបរិស្ថាន2នាក់ទៀតគឺគាត់មិនយកសំបីតែ1ដុល្លារតែម្ដងបាទសំបីតែប្រាក់ឧបត្ថម្ភក៏គាត់មិនយកដែរសំបីតែយកលុយហ្នឹងដើម្បីទៅឲ្យបង្រីកនៅភាគហ៊ុនរបស់ខ្លួនដែលសមាជិកនៅក្រុមហ៊ុនហ្នឹងគឺគាត់បានស្នើសុំក៏គាត់មិនទទួលយកដែរបាទនេះគឺការលះបង់របស់គាត់ក៏មិនដឹងថាមូលហេតុច្បាស់លាស់យ៉ាងណាទើបគាត់មិនទទួលយកប្រាក់បៀវត្សនេះផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំងពីរនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់បាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះសូមអរគុណសូមជម្រាបលា